បាទបងប្អូននេះបាទសឿនច័ន្ទរោចាប់ដៃជាមួយនឹងសុយខនវិចិត្របាទមកជួបជាមួយនឹងវ៉នម៉ូណូបាទឬក៏បងប្អូនហៅថានេះជាដាក់ព្រៃវែងហ្នឹងណាបាទ3បាទទល់នឹង4វិចិត្រជាប់បាំងយកបានវិញដាក់ឲ្យបោកមួយទៀតនេះល្អណាស់បាទល្អណាស់បាទការប្រកួតបែបលក្ខណៈស្តង់ដាបាទស៊ីលុយមែនប៉ុន្តែស្តង់ដាបាទល្អមើលណាបងប្អូនបាទល្អមើលណាបាទទស្សនាបន្តទៀតសេវាចូលថ្នាក់វិចិត្រស៊ីបាទហើយបាទស៊ីបាទហើយបាទបាទស៊ីបាទហើយបាទបាទនេះបាទក្មេងតូចសួនច័ន្ទរោបងប្អូនបាទក្មេងតូចសួនច័ន្ទរោបាទលើសេវាឲ្យពីណយបាទតាក់ហ្វីឡេបាទលើសេវាត្រៀមឆេងពីចូលថ្នាក់សេងស៊ីបាទបាទស៊ីបាទហើយគឹមសេងបាទបាទបន្ទូ3ទល់នឹង4បាទសេវាវាយឆេងពីវិចិត្រសេបាទទៀតបាទសេបាទទៀតបន្ទូ4ស្មើបាទ4ស្មើបាទ4ស្មើបាទបាទលើសេវាត្រៀមចេញពីបាទនួនវិចិត្របាទបន្ទុ4ស្មើចូលណោះចោចទម្លាក់នៅស៊ីបាទបាទបន្ទុ5បាទ5ទល់នឹង4បាទ5ទល់នឹង4បាទលើសេវាត្រៀមចេញពីវិចិត្របន្ទុ5ទល់នឹង4ចេញក្រៅបាទបាទចេញក្រៅបាទបាទបន្ទុ4ទល់នឹង5បាទសេវាវាយចេញពីបាទសូនករណាចូលថ្នោវិចិត្របាទឲ្យសុយខនបងអូយបាទជួយមិនតាន់ទេបាទជួយមិនតាន់ទេបាទបាទលើសេវាត្រៀមចេញពីវិចិត្រចូលណោសេងដោយណូណូបាទចេញក្រៅបាទហើយបាទពីវ៉នម៉ូណូបាទបាទចេញក្រៅបាទបាទលើសេវាវាយចេញពីវិចិត្រចូលថ្នាក់ដាក់ឲ្យបោកបែករនាងចេញក្រៅបែករនាងចេញក្រៅទស្សនាបន្តទៀតសេវាវាយចេញពីចូលថ្នាក់វិចិត្រដាក់ឲ្យសុយខនពិបាកបាំងសុយខនមកតិចហើយបាទពិបាកបាំងសុយខនមកតិចហើយបាទទស្សនាបន្តសេវាត្រៀមចេញពីវិចិត្រចូលថ្នាក់ដោយណូណូពីលើសុតបាទពីលើពីលើសុតបាទវ៉នម៉ូណូបាទពីលើសុតតែម្ដងបាទឥឡូវសេវាត្រៀមចេញពីសូនករណាចូលថ្នាក់សុយខនដោយវិចិត្រវិចិត្របែករនាងចេញក្រៅបែករនាងចេញក្រៅពីវិចិត្របាទគូនេះប្លែកណាស់បងប្អូនហើយបាទដល់ឲ្យបោះទៅក្រោយស៊ីបាទអូយបាទចិនពិសិដ្ឋបាទចិនពិសិដ្ឋហៅស្មាត់ប៉ោកបាទទម្រង់ល្អណាស់បាទគាត់ធ្លាប់ជាកីឡាករស៊ីលុយបាទចឹងគាត់អត់ភ្លេចទេបាទអត់ភ្លេចទេបាទលើសេវាចេញពីសនករណាចូលទៅណស៊ីបាទស៊ីបាទហើយបាទគុន្ទុ5ទល់នឹង6បាទ5ទល់នឹង6បាទពិន្ទុ5ទល់នឹង6ចូលកញ្ញាំសុយខនដោយសុយខនសុយខនយកអូយបាទជួយអត់តាន់បាទជួយអត់តាន់បាទជួយមិនតាន់ទេបាទបាទលើសេវាត្រៀមចេញពីបាទវិចិត្រចូលថ្នាក់សេងដោយបោកបោកចេញក្រៅបាទបាទហ្វីឡេបាទហ្វីឡេអើយបាទហ្វីឡេបាទបាទហ្វីឡេបាទសេវាត្រៀមចេញពីបាទសូនករណាចូលដល់វិចិត្រផ្ទះមួយពីណារ៉ូអើពីបាទណូបាទជាស្រ័យ6ស្មើបាទ6ស្មើបាទដល់លើសេវាវាយចេញពីបាទណយបាទបន្ទុក6ស្មើចូលកញ្ញាំសុយផងដោយវិចិត្រវិចិត្រនេះត្រាវាបដូរចង្កេះបាទបដូរចង្កេះបាទទស្សនាបន្តទៀតសេវាត្រៀមចេញពីបាទវិចិត្របន្ទុក6ស្មើចេញក្រៅបាទបាទទស្សនាបន្តទៀតសេវាវាយចេញពីណយចូលថ្នាក់វិចិត្រដាក់ឲ្យសុយខនយកបានដាក់ឲ្យបោកបោះយកបានពីវិចិត្រដាក់ឲ្យវិចិត្រ វិចិត្រយកបានវិញដាក់ឲ្យប៉ោកទៅទៀតប៉ោកណែបែរនាងបាទបីរនាងជើងក្រៅអូយបាទខាងនេះជើងក្រោមជើងក្រោមដល់ហើយបាទជើងក្រោមដល់ហើយបាទបន្ទុកបាទ5 2ចូលនឹង6ឥឡូវសេវាត្រៀមចេញពីបាទបងណយចូលកញ្ញាំដោយសុយខនសុយខនជាប់រនាងផ្ទះរនាងចេញក្រៅបាទហើយបាទបាទហ្វីលេណារ៉ូបាទមើលឃើញបាទមើលឃើញបាទបាទបន្ទូ7បាទ7ចូលនឹង6បាទលើសេវាវាយចេញពីបាទចូលថ្នាក់សេងលើកឲ្យណូណូចូលអីចាយកបានវិញប៉ោកនេះ បាទឥឡូវមកចេះបាទបកកាយគ្នាបាទឥឡូវមកចេះបាល់នេះបាទចំបាទចំស្មាបាទយ៉ាងណាយ៉ាងណីបាទយ៉ាងណាយ៉ាងណីបាទបាទបាល់នេះសម្រាប់ថារម៉ែតដោយសារតែយើងអត់បានសន្យាគ្នាថាចូលកន្លែងណាកន្លែងណីអញ្ចឹងណាបាទបាទឥឡូវសេវាត្រៀមចេញពីវិចិត្រ ចូលថ្នាក់ដល់ណូណូណែអូហូបាទល្អណាស់បាទនេះជាដាក់ស្នងការបាទនេះជាដាក់ស្នងការបាទល្អណាស់បាទល្អណាស់បាទគ្រាប់នេះបាទញាក់សាច់ត្រើតត្រើតឥឡូវសេវាត្រៀមចេញពីបងណយបន្ទុក7ចូលនឹងបាទចូលថ្នាក់សុយខនវីឆែបាទស៊ីបារហើយបាទពីវិចិត្រ ម៉ាឡេសេវាត្រៀមចេញពីសុយអឺអធិស្ឋានបាទវិចិត្រចូលថ្នាក់សេងអឺបាទយកបានវិញដាក់ឲ្យសុយខបាទប៉ើងបាទសេងបាទប៉ើងបាទបញ្ចូល7ស្មើបាទ7ស្មើបាទទស្សនាបន្តទៀតសេវាត្រៀមចេញពីវិចិត្រពិន្ទុ7ស្មើបាទវិចិត្រមកខាងណាខាងនេះវិចិត្របាទពិន្ទុ ចេញក្រៅបាទបាទចេញក្រៅបាទបើទស្សនាបន្តទៀតសេវាត្រៀមចេញពីបាទចូលកញ្ញាំសុយខនដោយវិចិត្រវិចិត្របោះយកអើយបាទជួយអត់តាន់បាទជួយអត់តាន់បើទស្សនាបន្តទៀតសេវាត្រៀមចេញពីវិចិត្របាទវិចិត្រ7ស្មើចូលថ្នាក់សេងណែបាទសនករណាក្បាច់គាត់ហើយបាទក្បាច់ហ្នឹងហើយ បាទក្បាច់ហ្នឹងហើយក្បាច់គាត់បាទរុញគាត់ដល់ដួលបាទទស្សនាបន្តទៀតសេវាត្រៀមឆេងពីបាទសូនករណាចូលថ្នោវិចិត្រមកវិញដោយវិចិត្រចេញក្រៅបាទបាទបន្ទាប់ពីដូលីងបាទសេវាត្រៀមឆេងពីសូនករណាចូលថ្នោដាក់ឲ្យសុយខបាទ សុយថនបាទបាំងមួយបាទបាំងមួយបាទណារ៉ូចែកមកភ្លឹងភ្លឹងដូចបន្ទាត់បាទលើសេវាត្រៀមចេញពីបាទវិចិត្របាទវិចិត្របាទពិន្ទុ3 8ទល់នឹង7ចូលថ្នាក់សេងដាក់ឲ្យចិនពិសិដ្ឋនេះបោះស៊ីបាទហើយបាទស៊ីបាទហើយ បាទល្អណាស់បាទល្អណាស់បាទ8ស្មើបាទឃើញថាគូនេះបាទអាចបន្ទុកដេញគ្នារហូតណាបាទគូនេះហើយសេវាទីពីវិចិត្រចូលថ្នាក់សេងដោយណូណូជាប់បាងណែបាទជាប់បាងណែនបាទយ៉ាបើថ្ងៃនេះដឹកនាំដោយប្រធានបាទប្រធានបាទអឹមអឺ យុទ្ធសាស្ត្រឈ្នះឈ្នះ យុទ្ធសាស្ត្រឥឡូវបន្ទុក9ទល់នឹង8បាទនេះបាទបាទកែគូនេះល្អណាស់បាទល្អបាទឲ្យ10លើ10ហ្មងបាទល្អបាទទស្សនាបន្តទៀតសេវាវាយឆេងពីវិចិត្រពិន្ទុ9បាទ9ទល់នឹងបាទ8ចូលថ្នាក់ដាក់ឲ្យប៉ោងនេះជាប់បាងណែជាប់បាងណែនបាទស៊ុយខនមកគ្រាប់នេះឡើងទៅចាប់យកតែម្ដងបាទស៊ុយខនបាទចាប់យកតែម្ដងបាទលើសេវាត្រៀមបន្ត បាទសេវាវាយចេញពីវិចិត្របន្ទូ10ទល់នឹង8ចូលថ្នាក់ដល់ណូណូបែករនាងចេញក្រៅធ្ងន់ណាស់បាទសុយខនបាទឈិចដៃហើយបាទសុយខនបាទធ្ងន់ណាស់អីយ៉ាកាលនោះដូរយុទ្ធសាស្ត្រដាក់ប៉ោកវាយហើយចិនពិសិដ្ឋហើយស្មាត់ប៉ោកបាទចេញក្រៅបាត់ហើយបាទចេញក្រៅបាត់ហើយឥឡូវសេវាចេញពីវិចិត្រចូលថ្នាក់សេងដោយអូចូលថ្នាក់ណារ៉ូអីយ៉ា អឺអីយ៉ាបាទសុយខនវាយវិញបាទពីនោះមកវិញបាទបាទក្រៅបាទពីនោះមកវិញបាទមិនមែនពីជំហៀងណាបាទបាទអីយ៉ាអើយបាទជក់ចិត្តដិតអារម្មណ៍បងប្អូនបាទជក់ចិត្តដិតអារម្មណ៍បលេសេវាត្រៀមចេញពីចិនពិសិដ្ឋបាទចិនពិសិដ្ឋហើយស្មាត់ប៉ោកចូលថ្នាក់សុយខនដោយវិចិត្រវិចិត្រយកបានឱកាសពិន្ទុ ដោយសេងសេងជាប់បាងណែនជាប់បាងណែនបាទជាប់បាងណែនបាទឃើញថាអត់ចេញបាំងទេបាទអត់ចេញបាំងទេបាទទស្សនាបន្តទៀតសេវាត្រៀមចេញពីវិចិត្រវិចិត្រចូលថ្នាក់ដោយប៉ោកប៉ោកនេះអូយដួលបាទដួលក្មេងតូចមួយបាទក្មេងតូចបាទដួលហើយបាទ បាទទស្សនាបន្តទៀតបងប្អូនបាទទស្សនាបន្តទៀតសេវាវាយយើងពីចិនពិសិដ្ឋចូលថ្នាក់វិចិត្រដោយសុយខនសុយខនពីលើសុតបាទពីលើពីលើសុតបាទសុយខនបាទពីលើសុតទាំងកងបាទបាទទស្សនាបន្តទៀតសេវាវាយចេញពីវិចិត្រចូលថ្នាក់សេងដោយណូណូជាប់បាងណែនជាប់បាងណែន11 11ចូលនឹង8បាទ11 បាទទស្សនាបន្តទៀតសេវាចេញពីចិនពិសិដ្ឋចូលថ្នាក់ស្អាតណាស់បាទដោយសុយខនសុយខនចេញក្រៅបាទបាទបាទដៃបាទដៃបាទទស្សនាបន្តទៀតសេវាវាយចេញពីបាទវិចិត្រចូលថ្នាក់ដោយណូណូចូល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 បាទដាច់បាំងបាទដាច់បាំងបាទឃើញទេប៉ាសេប៉ាសេស្តង់ដារដូចគ្នាឃើញទេបងប្អូនបាទឃើញទេបាទអញ្ចឹងណាបាទល្អមើលអញ្ចឹងណាបាទឥឡូវសេវាចូលថ្នាក់វិចិត្រ3យកបានពីចិនពិសិដ្ឋដល់ណូអីយ៉ាណូនេះទលាយឆែបាទ9បាទ9បាទ9ទល់នឹងបាទ11បាទទស្សនាបន្តទៀតចេញក្រៅបាទដល់លើសេវាត្រៀមចេញពីវិចិត្រចេញក្រៅបាទបាទទស្សនាបន្តទៀតសេវាវាយចេញពីចិនពិសិដ្ឋដល់លើសេវាវាយចេញពីបាទនួនវិចិត្របាទវិចិត្រនេះល្អបាទល្អអូយបាទចេញហើយបាទរត់មកវាយកាលទៀតបាទចេញហើយរត់មកវាយទៀតបាទបាទបាទទស្សនាបន្តទៀតតាក់ហ្វីឡេបាទទស្សនាបន្តទៀតសេវាវាយចេញពីបាទចិនពិសិដ្ឋចូលថ្នាក់អូយស្អាតហ៎បាទស្អាតហ៎បាទមកគ្រាប់នេះបាទក្មេងតូចចេះចែកទៅបាទញាក់សាច់ហើយបាទញាក់សាច់ហើយបាទស៊ុយខននោះវាយក៏មិនអោយបាទណារ៉ូគាត់នេះដែរបាទគាត់អស់សង្ឃឹមដែរ យកលុយចាយបាទឥឡូវសេវាវាយចេញពីដកកែបោះអត់ឆ្លងទេបាទពិន្ទុ13ឥឡូវសេវាត្រៀមចេញពីវិចិត្រចូលថ្នាក់សេងអីយ៉ាស្អិតមកមួយហ៎អូយសុយខបាទដល់កហើយបាទពីសុយខនបាទដល់កបាទដល់កហើយបាទទស្សនាបន្តទៀតសេវាត្រៀមចេញពីវិចិត្រទៅបាទហើយបាទទៅបាទបាទលៃជ័យជំនះបានទៅលើបាទសួនចន្ទរោសុយខនវិចិត្រដោយពិន្ទុ15ទល់នឹង9បាទអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាបាទអរគុណអ្នកនរគ្នាបាទបើពេញចិត្តការប្រកួតបែបនេះកុំភ្លេចជួយ like និង share ម្នាក់មួយផង។